បានដែរមកដើមមួយមួយថ្មក៏បានដែរមកដើមមកអស់គ្នាមកឡើងហើយមកមកមកនេះដីដីថ្មចង់បង្ហាញដីដែលពង្រីកថ្មីណាខ្ញុំសុកដីញាតិញោមចូលរួមអីនេះចាប់ពីនេះទៅបងឥឡូវនេះដូចជាបានមួយឆ្នាំហើយយើងបាននេះដាក់ដើមឈើថ្មីថ្មីកញ្ញុងអីអីហ្នឹងបងបងចិត្តតាតែខ្ញុំប្រុសមកគាត់ឃើញគាត់សប្បាយចិត្តឃើញដាំដើមឈើច្រើនដាំកញ្ញុំនេះសត្វកញ្ញុំបងបងទីទៀតជាធំលឿនវាធំលឿនអត់ទេធំតាមចិត្តគ្នាវាធំលឿនណាធំលឿននៅបរិយមានភ្នំពេញក៏គេដាំចិត្តចិត្តបងវាធំហ្នឹងហើយហើយបានតិចអត់ទេងាយធំណាណីទេវាបានមកលុបលឿនខ្ញុំមើលដូចនេះធំធំតាធំតាដីយើងដីយើងដីយើងទាំងអស់ដីដីយើងទាំងអស់ដល់ថ្មល់ដល់ថ្មល់ដីអរេដីញាតិញោមដែលមានសទ្ធាទាំងអស់គ្នាហ្នឹងណាជួយបាទមកម៉ែក្រែ48អញ្ចឹងវា4មហតាជាងបាទនេះសាលាញោមកំពុងបង្ហាញសាលាញោមធ្វើហ្នឹងបាទញោមធ្វើនឹងបាន6បន្ទប់ហ្នឹងចូលពីនោះមកមិនចូលពីណាយើងមិញចូលតាមផ្លូវខ្ញុំមិញទៅតាមផ្លូវចាស់តាមពេលផ្លូវថ្មីនេះបើផ្លូវថ្មីបើចូលផ្លូវហ្នឹងអូខ្ញុំនិយាយនិយាយតាមគ្រោះថ្នាក់ញោមថ្ងៃអីញ៉ាំដល់មកទេអីអាដែលមកផងដែលមកផងមកលោកមុនពេញតែគេថតឲ្យញោមចាប៉ប៉ប៉ជួបព្រះអង្គប៉ប៉ញោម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 ប៉ប៉សុខសប្បាយអស់គ្នាញោមចាំផ្លេតសិនណាញោមប៉អាចដើរជុំគ្នាក៏បានដែរដើរជុំគ្នាអស់គ្នាទៅដឹងហើយមកពីខាងណាមកពីខាងខេត្តកដាលនេះអ្នកខាងភ្នំពេញប៉ឥឡូវដើរជុំគ្នាមកអាត្មានាំទស្សនាជុំវិញនេះហើយញោមក៏ត្រឡប់ទៅវិញញោមនៅគុយសិនប៉ឥឡូវមកអស់គ្នានេះសាលាសម្រាប់បង្រៀនក្មេងហើយញោមទៀវខៀវសេណាហើយឯដំជាចន្ទោគាត់កសាងសាលានេះអូហើយដីនេះសង្ស័យដីញោមដែរមកទៅណាដែលកាលពរិទ្ធដីនោះអាត្មាផ្សព្វផ្សាយទៅញោមចូលរួមអីអស់នេះដីថ្មីនេះអាបង្ហាញបើអេកណ្ដៅអត់កណ្ដៅទេមកញោមមកដល់មកប្រាវដល់មកប្រាវអត់គាត់ចង់ឃើញអើបើកាត់អត់ទៅហងកាត់នៅនេះដល់ជុំនេះទៅអត់ទេបានលើកទី1លើកទី1អាមកឲ្យឃើញខ្ញុំមានទៅកាមួយឯដំសំនៀងអូខាងនេះទេធានាកាខ្ញុំកណាធ្លាប់បានថតមួយព្រះអង្គកណ្ដៅលើទៅលឿនលឿនអូអូអូកាទៅផ្លូវលឿនលឿនអូបាទបាទបាទអឺតើអ្នកឲ្យចំណៃត្រីនេះនៅណាតើរិនតានេះហ៎ទីអីនោះឯងគាត់យកត្រាក់នោះឯងមើលតើលឿនលោកមុនក៏គាត់ប្រមូលមកដែរតែគណៈលពលអត់បានអត់ញោមមកហើយហើយញោមបោះក្រោកអត់ទេបោះចាំបោះចាំផ្លែតញោមនេះព្រះអង្គបាទបាទនេះព្រះអង្គប្រសូតញោមព្រះអង្គប្រសូតអូព្រះអង្គសូតណាព្រះអង្គសូតអូពេលជំនាញព្រះអង្គប្រសូតឡើងត្រង់ដល់ពេលជំនាញបាទ
ជាអេណាព្រឹកមិញដូចយកនេះមកចាម៉ែណែតិចល្អណាជាខ្យល់នេះអឺបងចេតានបងណាសួរមិញរឿងដើមកញ្ញុំហ៎នេះអឺដូចជា3ឆ្នាំមុនកូវីដយើងដាំហ៎ព្រោះឲ្យដាំចិត្តនេះអញ្ចឹងហ៎នេះព្រះអង្គដាំនេះគៀកគៀកព្រះអង្គគៀកអង្គមានលួននៃធ្នងធ្នងអឺកញ្ញុំកញ្ញុំទៅណាមានលោតទៅពំគ្នាទៅងាប់អស់លេងគាត់ទឹកណានៅដីកណានៅជាប់ស្ទឹងកោតណោតអឺងាប់ដោជាប់អស់លេងឡើងប្រហែល5 6ឆ្នាំណាប៉ុណ្ណោះឲ្យព្រោះព្រះអង្គរឹកឡើងប៉ុណ្ណោះណាគេហៅពេជ្រញូអកញូឈាមមន់ញូឈាមមន់កាន់នឹងទៅឲ្យទៅដល់ប៉ាលើរឡាយលើតាកញូឈាមអត់មិននិយាយធម្មតានោះក៏សិស្សបងរៀនញោមដល់ងែកឡើងសិស្សរៀនរងអាយុអត់ទៅនៅសាលាហ៎សាសកូនសិស្សហ្នឹងកូនសិស្សបងបងរៀនប៉ុន្តែថ្ងៃសៅរ៍ទឹកចេះគេរៀនចិនអូចេះចិនទៀតចិនបងមានចិនហើយគ្រូពងក្រុមការងារយើងវណ្ណាខ្ញុំមកខាងណានេះខាងកណ្ដាលអបងបងបងចេះចិនហ៎ល្អចណៃត្រែងតិចមកណាបងបងចិនណា200អ្នកជាងហើយមិនរៀនរងថ្ងៃបងចាប់ពីម៉ោង3ដល់ម៉ោង6ហ៎បងជាតាមកមុននោះពិសាអីនោះនោះកន្លែងនោះមានពោតមានអីអីអូយអូយណែអាអត់សិនឲ្យចណៃត្រីសិនឲ្យចណៃត្រីសិនមិនគួរតែអ្នកទាំងអញ្ចឹងនេះយើងឃើញអញ្ចឹងនេះអូយមកថៃដែងហ៎យកមកអូយអូយទៅច្រើនមានដែងហ៎មានដែងមានដែងមានដែងមានលីលាខ្លាំងហេតូនអូយមានមីថ្ងៃសោះអត់ទេយកនេះតាចាំវារស់តើអត់មានចាប់តើណាទេត្រីអូអត់មានអ្នកនេះគេឲ្យយកយកមកបនជាងគេនេះដាក់ដាក់យកអ្នកខ្លះយកតើមកដាក់ត្រាស់មួយទៀតមកគាត់ចង់បោះលឿនឲ្យស៊ីកុំឲ្យច្បោគ្នាប៉ោប៉ោប៉ោដាក់ឲ្យដាក់ត្រាស់ឲ្យនោះដៃណែដៃសដៃដាក់យ៉ាមីងដឹងតើបើឲ្យយល់តែចង់ឲ្យយាយនិយាយថាមានប៉ារឿង20យើងឆ្នាំខ្ញុំគិតថាខ្ញុំឃើញថាហាបាក់ក្នុងក្រុមឲ្យខ្ញុំមើលថាអំទុកអំបីណាអាមិនបងមានទុកនេះទុកមានតែប៉ុណ្ណាសោមានចេះតើយើងប្រលិចសិនកាលហ្នឹងនិយាយថាឯងខ្ជុះខ្លាំងហ៎ប្រលិចចឹងអត់ទុកហ្នឹងកុំឲ្យវាពុកនឹងឯងបើទុកខាងលើវាអត់ល្អក៏ដាក់ខាងនេះទៅវាបើទៅក៏បងមកបានជីវិតនេះដែកមកយកបានជីវិតកាលហ្នឹងគេចុះ Facebook ក៏យកនិយាយមកអត់មកមកអត់មកអត់នៅអត់នៅនោះលៀងដៃនោះទៅលៀងនោះទៅលៀងនោះបាទទៅលៀងទៅលៀងកុំទៅលៀងទៅទៅនាំនាំទៅលៀងនាំទៅលៀងចាំអាដើរលេងសិនទៅទៅទៅបងលៀងឲ្យចាំទៅមុខទៅមុខទៅមុខទៅចាំលៀងនោះនោះមុខលៀង
ចាចោះខំលៀងទេតាឯងកោតាហ្នឹងគាត់លើកទី1គាត់លើកទី1ថ្ងៃបានមកណាញោមបងចិត្តតាប្រហែលដង3 4ដងឯងណាលើកទី3ទី3ណាគាត់ចាំច្រើនដងគាត់មករហូតហ្នឹងអ្នកបាត់បោះទឹកដីអង្គុយទៅពេតនោះហ្នឹងឯងមកច្រើនដងហ្នឹងមិនតាន់និយាយរឿងចប់តែជួយព្រះអង្គណាតែជួយទេចាំមកលើកមុនហ៎ចាំមិនអត់ហូរចាំមិនអត់មករហដងណែជួបព្រះអង្គណែជួបព្រះអង្គណាមកទៅសមាធិមុនហ៎សូវបានជួបហ៎មកសមាធិនិយាយពុទ្ធជុំអើយាយរត់ជុំខ្លាំងហ៎អូលាន់ផងនេះរត់ណាយមកភ្លៀងខ្លាំងណាស់ញ៉ាំហ្នឹងថ្ងៃគេភ្លៀងពណ៌សមាធិកោថ្ងៃហ្នឹងថ្ងៃទៀតទៅអូឡោដល់ឆ្នាំមុនខ្ញុំយល់អត់ទៅអត់ទៅគេនិយាយណាស់ទៅដល់ឆ្នាំខ្ចោអត់យល់ហ៎អត់យល់ក៏ឡងក៏ឡងហ៎អត់បាញ់ទេបងខ្ញុំយល់ហើយអើកុំឲ្យដឹងរឿងហ្នឹងគេលាក់ដើមដើមគីនីនដើមគីនីនដើមគីនីនអត់ហ្នឹងគឺខ្ញុំយកមិនចង់ដើមហ្នឹងហើយដើមគីនីនមកមកជុំនេះទៀតឲ្យចាំបងអត់អីបងប្រជុំនេះលោកទៅលោកទទួលបុណ្យខ្លាចថារបស់គេខ្លើហើយជាការពោតបងឥឡូវយើងដាំដើមឈើដែរឥឡូវពងរស់ដាំទៀតហើយទៅយកទៅមក20ជាងឆ្នាំនេះយើងដាក់ដីថ្មីរស់ដាំបើដាំដើមឈើដើម្បីធំធំញោមដាំដើមញោមមកដាំបានធំចាប់ដើមឈើនេះញោមដាំទៅញោមទៀងតែដាំទៅតែដាំមួយឆ្នាំជាងទៅមួយឆ្នាំជាងអត់ទេដាំទុយទុយទៅដាំប្រហែលកន្លះម៉ែត្រកន្លះម៉ែត្រហ្នឹងមកដាំអាទុយទុយនេះហ្នឹងខ្ញុំរាត់អីមកដាំបានរាត់ខ្ញុំរាត់ចាំខ្លួនឯងអត់ដាំបានចាំកណាដាំដើមដំណាដំណីអង្គចង់កន្លែងណាដែលពួកខ្ញុំដាំហ៎អីណាំពេលកាមហ្នឹងហ្នឹងមកដាំពេលដែរនោះទេកាហ្នឹងអពុជមកដែរអីគាត់ដាំអេដាំពេលហ្នឹងមកស្មោះនេះញ៉ាំបោតម្លាដាំម្លាអត់ទេអត់ទេអូចាំខ្ញុំចុះពោតមកញ៉ាំជាមួយតាមមួយវិដាមួយជាមួយយាយដាំមួយម៉ែម៉ែហ្នឹងគាត់ដាំដែរកាហ្នឹងដាំមកដែរហ្នឹងគាត់ដាំទៅហ្នឹងហើយអំនេះមកដាំដែរហ្នឹងហើយខ្ញុំមកទៅជាមួយខ្ញុំអាយចាំមើលឈ្មោះគេឈ្មោះគេគាត់ត្រាទុកឲ្យយកសពគេគាត់ត្រាទុកគាត់ត្រាអេចេចេចេ100ស្និតអត់ទេខ្ញុំបានដាំតាដាំជាមួយយាយចេច100ស្និតចេច100ស្និតយាយមិនចាស់ទេស្អីអានេះក៏យើងហៅប៉ុណ្ណឹងដឹងថាមិនដែរណាទៅអូប៉ុន្តែវាមិនដូចបាទទៅមន់ផងអីទេអា100ស្និតបង50 100ស្និតដឹងដែរប៉ុន្តែបើបងមិនដែរឃើញគេហូបផងស្អាតណាស់ក៏ដាំយកស្អាតយាយឯងខេបងតែ100ស្និតទៅទៅយាយកាមរបស់ឯងមកឯងទៅបងបានលំអដើមជា100ទៅនេះដាក់នេះដាក់ទៅកន្លែងហ្នឹងទេក៏អីណាមួយថ្ងៃព្រះអង្គថ្ងៃមកលឿនណាស់ហើយដាក់ទៅតាដាក់ទៅប៉ុន្តែសូមឯងណាមកបបបអាអាអត់បងអញ្ចឹងក៏សាងច្រើនពេកបងមួយណាមួយល្អ
បាទបាទបាទជាពុតប្រវត្តិក៏ល្អដែរថតទៅណាអត់អីខ្វាយគេណាមើលដល់ល្អនោះអីគេនោះហីហ៎ឯណាញោអូនឹងផ្កាដែរញោផ្លែលឿងរីកមិនផ្លែវាណាញោតាមឆោតតាមយកថតនឹងកន្លែងណាហ្នឹងហើយពូតាមអ្នកតាមដាក់ថតថតសិនវាខ្លាំងដឹងងាប់ហើយញោមវាយើងចាក់ដីជ្រៅពេកទៅងាប់ទៅងាប់ស្ដាយដល់ថាស្ដាយណាបានមកបានប្រគេនចៃអូតាប៉ប៉មួយខ្លំញោមដែរសេងអូអូខ្លំសេងអូប៉អូអញ្ចឹងហើយចាំមួយញោមញោមសេងនោះទៀតអញ្ចឹងអូប៉ចាំយកមកប្រខាងណាពេញដែរពីពេញអូប៉ប៉ប៉កណ្ដាលគេឆ្នាំមកពីណាពីណាមកអូស្ត្រាលីអូនៅណាមែលប៊ននៅស៊ីដនីស៊ីដនីអូចូលព្រះអង្គបូតហ៎គាត់អូស្អីអាយចាក់ទៅអូធម្មសាមគ្គីខ្ញុំថ្ងៃហ្នឹងខ្ញុំអត់នៅដាក់មួយទេខ្ញុំរវល់ទៅឲ្យទៅនោះតែខ្ញុំឃើញតែរងហ្នឹងមកហ្នឹងដែរតែលោកមកគាត់ថាប្រហែលជាឆ្លងទៅនេះដែរឡើយចាំបាទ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 ខ្ញុំដាំជាមួយហ្នឹងហើយហ្នឹងមកមកមកបាទមកមកគូអត់ទេមកមកចាំមួយម៉ៃខ្ញុំមួយមួយបងស្រីមួយបងស្រីធំកូនបុរាអូចាំអត់ហើយចាំអត់ចាំមើលខ្ញុំទៅមកមកមកកន្លែងនេះមកខ្ញុំមិនឡើងលើខ្ញុំត្រឹមនេះបានទេបាទអាញ៉ាបងបងមកមាសការផ្លៃបងខ្ញុំសូនដល់មាសការលើកហាត់ថាអូនសេរសីបងកុំកូនទាំងបីឈ្មោះលលត្រៃលោកាបនកងកោសលឲ្យបានដាយើខ្ញុំណាពេញពោះស្មាធិរិយាដោយចសាធំទូលាយសូមឲ្យបងអបមង្គលទាំងឡាយហើយជាចិញ្ចាឆ្ងាយក្រៃអន្តរាយកំបីមានដោយកំឡាំងអានពីបញ្ញាលៀមបញ្ញរាស័យមានសម្បានសានក៏មានមោះដោយគុណមាសកាត្រៃរតនាប្រសាគពសូមអានិសោដាក់ដល់ឋានពីនងបានសុខបានចម្រើនគ្រប់គ្រប់គ្នាអនុមោទនាព្រះអង្គប្រសាទមែនអង្គប្រសាទអង្គប្រសាទហៅព្រះអង្គប្រសាទអោយអភ័យហៅអោយអភ័យចឹងព្រះអង្គព្រះអង្គតោះតោះខ្ញុំបែរទៅណាថតអង្គធ្វើដៃទេមិនបែរអង្គដៃធម្មចក្រអត់ទេព្រះអង្គធ្វើដៃហ្នឹងហើយទៅបោះអញ្ចឹងសំដែងធម្មចក្រធម្មចក្របាទខ្ញុំបែរទៅណោះបែរទៅណោះហ្នឹងហើយគាត់មកក្រុមគេគាត់ទៅណាយើងមកក្រុមគេអញ្ចឹងហ៎អញ្ចឹងហ៎អញ្ចឹងហ៎អមសិនអ្នកអូស្ត្រាលីណានៃអូននេះមកបងអ្នកអូស្ត្រាលីមកខំផោះមកជាប់ព្រះអង្គបានណាចាវិញពេកទៅដាក់ខោខាងមកបាទបាទទៅមកចេញឲ្យគេស្គាល់មកបងខ្ញុំបងស្អីអូដល់មកណាណាបបមកជិះបានស្រស់សៅបានបានបានឯណាទូរស័ព្ទអីទូរស័ព្ទថតទៅណាថតតែមួយទៅយើងបានបាទបាទ1 2 3 4 5បាទបាទតាញោមមួយជប់នេះជប់ព្រះអង្គតាមញោមអត់អីអត់អីតាមញោមតាមញោមប្រុសមកមកប្រុសប្រុសគេឡូក
ញោមថ្ងៃនេះសំដាយមកភាសាអីនោះនឹងឯងញោមធំខាងនេះខ្លះហេខាងនេះខ្លះអើមកយាយមកយាយមកណាមកពីប្រពន្ធមកខែហើយមកណាមករៀនប្រពន្ធស្មាគាត់រៀនដែរមើលតើចិត្តតែកុសិកាអើបាទបាទសាធុសិនអត់អីបានចាំណាបាទមកកណែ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 ចង់នេះផ្លែស្វាយច្រើនណាស់ចង់បានស្វាយអរ៉ាប់ចង់អរ៉ាប់ហ៎ឯមើលណាត់7ងាប់បាត់ហើយអត់មាននិយាយណាស់ខ្ញុំជួយអូជួយឯងងាប់បាត់ហើយវាងាប់ហើយអានិច្ចតាអនិច្ចតាធរបានណាចុចនេះលោអត់ប្រាក់តន់ទេថ្លៃអឺនេះមានថតទេណាអូតាក់វៃកាំងនេះអូចូលចូលក្នុងនេះចូលក្នុងនេះណាអូខេដល់ស្វាយសស្វាយដល់ស្វាយអីខ្លះស្មាមដល់មកស្វាយទីបាត់ដបអញ្ចឹងអាចទៅទីជួយជួយបងណូអើប៉ាប៉ាណឹងឯងចាប់ឯងចាប់ត្រឹមហ្នឹងឯងតោះអញ្ចឹងតោះតោះតោះអញ្ចឹងប៉ណ្ណឹងណាសុខសប្បាយជូនបនកសលសុខសប្បាយហើយក្រោយមកទៀតហ្នឹងហើយហ្នឹងហើយនេះកម្មវិធីបានត្រៀមអីអីទៅយើងមកហ្នឹងហើយជួលគេនៅផ្ទះហ្នឹងមកសម្បាត់ខ្ញុំងាកមកងាកមកហើយលើអ្នកម្ដាយមកញ៉ាំបាយនៅហ្នឹងណាងាកហ្នឹងអញ្ចឹងងាកហ្នឹងញ៉ាំបាយមកសាបាយហ្នឹងហើយហើយចុះព្រះអង្គអត់ឆាន់ផងអត់ទៅចុះលុបផេជ្ជៈមួយមើលបងខ្ញុំកណាសុំមកប៉ោះអញ្ចឹងមកប៉ោះមកមកប៉ោះមកប៉ោះមកប៉ោះមកខ្ញុំញ៉ាំឲ្យមកណាម្នាក់ឯងក៏បានឆានក៏បានជុំគ្នាអស់នេះមកហ្នឹងអត់អីបាទបាត់អីគេបាត់អីទេក្រោមបាត់បាត់បាត់ទេបាត់បាត់បាត់ទៀតរត់ទៅទៀតហើយបាទសុខសប្បាយអស់គ្នាសុខសប្បាយបោះជើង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 បោះបោះជើងបាទគុណបោះបោះបោះដល់សុខសប្បាយអស់គ្នាបោះបាទសាធុសាធុបាទជើងជើងសុខសប្បាយថ្ងៃក្រោយមកទៀតមកទៀតអបានជុំណែទេណែបោះជើងជើងបោះបោះហ៎ណា